Round 2បាទយើងទស្សនាការប្រកួតជាបន្តទៀតជាចូលបន្តទឹកទី2បង្គោលក្រហមលោកគ្រូឡៅសំណាងបង្គោលភៀវកលាករឡាវគឺកៅសេនខ្វាត់ជ័យបាទកណ្ដាប់ដៃល្អបាទវត្តមានគណៈធម្មតាឧបត្ថម្ភបន្ថែមចូលលោកគ្រូឡៅសំណាងកាវិកា40ម៉ឺនរៀលបាទបាត់80ម៉ឺនរៀលលោកគ្រូបាទលោកគ្រូឡៅសំណាងបាទកណ្ដាប់ដៃឆ្វេងមួយអីយ៉ាបាទកៅសេនប្រាប់ថាបាទម្ដាយ3ម៉េច បកស បាទហាក់ថាចូលភ្នែកបាទបតែលោកគ្រូអញ្ញាកដាទៅលោកគ្រូហងសវត្តបាទកំពុងតែបាទពិនិត្យបាទលក្ខណៈបច្ចេកទេសបាទហើយបាទអូកលាករបង្គោលខៀវបាទទៅបាទកន្លែងនេះឲ្យទឹកបាទយ៉ាងណាបង្គោលខៀវក៏បានបាទប្រាប់លោកគ្រូថាបាទចូលម្ដាយបែបហ្នឹងគឺដូចជារៀបដៃចាក់ភ្នែកឬក៏យ៉ាងណាបាទប៉ុន្តែការពិនិត្យវិจัยឬក៏យ៉ាងណានោះគឺអាស្រ័យទៅលើលោកគ្រូបាទយើងទស្សនារូបភាពជាច្រើនបងប្អូនបង្ហាញជូនត្រង់នេះទៅហើយតាចូលបាទលុកឆ្វេងរបស់លោកគ្រូឡៅសំណាងមកយើងទស្សនាម្ដងទៀតបងប្អូនយើងរូបភាពជាច្រើនបង្ហាញជូនបាទប្លង់ត្រនេះអត់មានបាំងទេតាចូលលុកឆ្វេងបាទលុកឆ្វេងប៉ុន្តែមិនដឹងថានឹងមានមករៀមណាមួយឬក៏ក្តាប់ពេញឬក៏យ៉ាងណាខ្ញុំក៏មិនហ៊ានថាអធិប្បាយជូនបងប្អូនបាទគឺលក្ខណៈបច្ចេកទេសនេះគឺអាស្រ័យទៅបាទបាទគណៈកម្មការដូចជាលោកគ្រូរបស់សហព័ន្ធកីឡាបដាគុណខ្មែរបាទជាអ្នកពិនិត្យបច្ចេកជាអ្នកសម្រេចបាទយ៉ាងណាយើងចាំមើលដល់បង្គោលខៀវបាទកំពុងតែសម្រួលអាចទៅបន្តការប្រកួតបានឬក៏យ៉ាងណាដែរជំរាបជូនបងប្អូនចំគូនេះយើងឈានចូលដល់ការប្រកួតគូខ្សែក្រវ៉ាត់គុណខ្មែរបាទប្រភេទទម្ងន់60គីឡូក្រាមគឺបាទជុតសេរីបន្ថងជាមួយនឹងម៉ូបាទរូបភាពបង្ហាញជូនដល់មិញគឺបាទលោកគ្រូព្រឹទ្ធាចារ្យគុណខ្មែរទាំង3រូបបាទគឺលោកគ្រូអ៊ុំរីលោកគ្រូមានសុគ្រីបាទលោកគ្រូឆិតសរឹមបាទហើយនេះបាទលោកបានកញ្ញាក៏បាទមកជួយប្រាប់បាទមកជួយសាកសួរសម្រួលថែមបាទដល់កីឡាករកៅសេនខ្វាត់ឆៃថាបុកបានឬបានបាទអត់អីទេបងប្អូនយើងសូមសម្លេងមួយទៀត